impressed. I'm impressed. I'm impressed I'm impressed មានន័យថាខ្ញុំមានអារម្មណ៍ស្ងើចសរសើរយើងប្រើ be impressed with ដើម្បីនិយាយបង្ហាញពីភាពស្ងើចសរសើរឬសេចក្តីគោរពចំពោះអ្វីដែលនរណាម្នាក់បានធ្វើឬចំពោះស្នាដៃរបស់គេដែលមានភាពពិសេសឬអស្ចារ្យដែលទាក់ទាញចិត្តយើងខ្លាំងឧទាហរណ៍ Wow, I'm really impressed with your work. Wow, I'm really impressed with your work. មានន័យថា Wow ខ្ញុំពិតជាមានអារម្មណ៍ស្ងើចសរសើរណាស់ជាមួយកិច្ចការរបស់អ្នកឧទាហរណ៍មួយទៀត My dad is going to be so impressed with my drawing when he sees it. My dad is going to be so impressed with my drawing when he sees it. មានន័យថាប៉ារបស់ខ្ញុំនឹងមានអារម្មណ៍ស្ងើចសរសើរជាមួយនឹងរូបគំនូររបស់ខ្ញុំខ្លាំងហ្មងពេលគាត់ឃើញវាឧទាហរណ៍មួយទៀត Wait, you solved this math exercise yourself? I'm impressed. មានន័យថាជប់សិនឬក៏អីគេអ្នកឯងបានដោះស្រាយលំហាត់គណិតនេះដោយខ្លួនឯងខ្ញុំសូមស្ងើចសរសើរហ្មងឬខ្ញុំមានអារម្មណ៍ស្ងើចសរសើរជាមួយនឹងសមត្ថភាពរបស់អ្នក I'm impressed. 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 But I'm impressed. I'm very impressed. I'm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  impressed. Good for you.